សូមស្វាគមន៍មកកាន់ channel Dyroth Cooking ថ្ងៃនេះ channel យើងខ្ញុំនឹងបង្ហាញលោកអ្នកពីមុខម្ហូបឆាស្ពៃជើងទាជាមួយសាច់ជ្រូកគ្រឿងផ្សំមានស្ពៃជើងទាសាច់ជ្រូកខ្ទឹមសប្រេងខ្យងស្ករសអំបិលប៊ីចេងនិងម្ទេសសាច់ជ្រូកហាន់ជាបន្ទះស្ដើងៗខ្ទឹមសចិញ្ច្រាំម្ទេសកាត់កង់ៗចំពោះស្ពៃជើងទាកាត់លាងទឹកឲ្យស្អាតជាការស្រេចយើងដាក់ខ្ទះឲ្យក្តៅបន្ទាប់មកចាក់ប្រេងឆាចូលបន្តមកទៀតដាក់ខ្ទឹមសចូលយើងធ្វើការឆាត្រឡប់ខ្ទឹមសរហូតទាល់តែក្រហមល្អបន្ទាប់មកដាក់សាច់ជ្រូកចូលបន្ទាប់មកដាក់គ្រឿងចូលមានស្ករសអំបិលប៊ីចេងនិងប្រេងខ្យងយើងធ្វើការឆាត្រឡប់គ្រឿងនិងសាច់ឲ្យចូលជាតិគ្នាបានល្អបន្ទាប់មកខ្ញុំថែមទឹកធម្មតាបន្តិចដោយសារតែសាច់នេះមានលាយស្បែកជ្រូកផងដូច្នេះខ្ញុំធ្វើការចម្អិនរាងយូរបន្តិចបន្ទាប់មកបិទគ្របបន្ទាប់ពីសាច់ឆ្អិនល្អហើយយើងចាប់ផ្ដើមដាក់ស្ពៃជើងទាចូលបន្ទាប់មកដាក់ម្ទេសចូលរួចឆាត្រឡប់ឲ្យស្ពៃជើងទាឆ្អិនជាការស្រេចមុខម្ហូបឆាស្ពៃជើងទាជាមួយសាច់ជ្រូកបានឆ្អិនរួចរាល់សូមចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពី Channel យើងខ្ញុំ